ឯណាទី20ម៉ាណាហើយគាត់តើហើយគាត់អ่าហើយគាត់ទៅគាត់នេះទៅដាក់ដល់ទី21ហ្នឹងណាខែ6ហ្នឹងអញយកទៅទឹកម៉ែទៅណាអញយកទៅណាទៅ